វាសួរអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាក់ទងនឹងការធ្វើ animation នៅក្នុង Adobe After Effects CC 1ដំបូងឡើយអ្នកទាំងអស់គ្នាត្រូវតែមានកម្មវិធីហ្នឹងហើយនឹងយើងនឹងជ្រើសយក new project ហើយយើងយកពាក្យ compose new composition មួយមិនយកពាក្យទេ create composition មួយដាក់ថា intro អីចឹងទៅហើយនេះជាការងាររបស់ខ្ញុំជា okay បន្តមកទៀតខ្ញុំទៅស្វែងរក background និង logo របស់ខ្ញុំអ្នកទាំងអស់គ្នាក៏ត្រូវតែបង្កើតតែនឹងមុនដែរដើម្បីមកធ្វើcomplete ជួយ subscribe channel ខ្ញុំផងខ្ញុំទាញ background ចូលខ្ញុំសរេអាក្លែនេះអ្នកទាំងអស់គ្នាអាចយកពេញក៏បានពេញ screen មើលទៅស្រួលក៏បានខ្ញុំយក50ដោយសារតើវាស្រួលការងារនេះស្រួលមើលខ្ញុំទាញដោយសារទំហំខ្ញុំបង្កើតក្នុង background ធំពេកឥឡូវខ្ញុំទាញវាតូចត្រូវជាមួយនឹង screen ដែលយើង composition ដែលយើង composition ដែលយើងបង្កើតនោះខ្ញុំដាក់អ្នកទាំងអស់គ្នាអាចតែបានដាក់ធំហ្នឹងតែទាញខ្ញុំហ្នឹងទៅឥឡូវបានប៉ុណ្្នឹងហើយខ្ញុំទាញ logo មកម្ដងខ្ញុំទាញ logo មកម្ដងហើយខ្ញុំយកទំហំវាឲ្យតូចល្មមមកខ្ញុំចូលចិត្តឬក៏អ្នកទាំងអស់គ្នាកំពុងតែធ្វើចូលចិត្តដូចគ្នាអូខេអ្នកទាំងអស់គ្នាអាចរៀនមើលបដាធ្វើបដាទៅដើម្បីងាយស្រួលហើយខ្ញុំយកអានេះនៅទូចទៀតចុះប៉ណ្ណេះខ្ញុំឆ្លាញ់ប៉ណ្ណេះហើយខ្ញុំយកអានឹងនៅកតាខ្ញុំយកនៅកតាអ្នកទាំងអស់គ្នាអាចតាក់ទងនឹងធូផ្សេងផ្សេងមកបាត់អីនេះចូលក្រោយ window នេះហើយរកមើលឈ្មោះហ្នឹងនេះឃើញមានទាំងអស់នៅហ្នឹងហើយបន្តមកទៀតខ្ញុំមូអានឹងអូខ្ញុំឲ្យវាទៅ pre compose ខ្ញុំដាក់ថាហ្នឹង logo ហើយ complete នេះមូ attribute នេះអូខេមកហើយបន្តមកទៀតខ្ញុំសរេអាក្រែង timeline ឲ្យវាចេញជា frame ទូចទូចប៉ណ្ណេះអូខេខ្ញុំយក100ខ្ញុំមក second មក second ហើយបន្តមកទៀតខ្ញុំចូល tool នេះ append behind ដើម្បីទាញនេះឲ្យវាយើងប្រើ rotator ឲ្យវាអស់ទៅលើនេះដល់ចាំមើលខ្ញុំយកប្រើ rotate ព្រោះ animation នេះតែត្រូវនឹង rotate អញ្ចឹងអមកហើយខ្ញុំកាត់ keyframe មួយហើយខ្ញុំទាញហ្នឹងទៅលើយកទាញអស់ខ្ញុំអស់មកខាងនេះសិនអស់មកចង់ frame ហើយយើងអស់វាទៅលើចាអូខេហើយបែរដល់ពេលខ្ញុំ space មកគឺវាធ្លាក់មកនៅដល់មួយ second វាដូចដើមអូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមធ្វើ animation របស់យើងយើងយក10ហើយវាធ្លាក់តាម10 10យើងយកដក6យើងយក15យើងយក415យក4ហើយហើយ20យើងយក12ហើយនឹង25យើងយក1អញ្ចឹងអ្នកទាំងអស់គ្នានឹងបាទអ្នកទាំងអស់គ្នា space ម្ដងទៀតអ្នកទាំងអស់គ្នាឃើញ style របៀបនេះអញ្ចឹងអ្នកទាំងអស់គ្នាអាច cell នេះមក click all ហ่า keyframe យើងនឹងហើយ F9 មក easy somewhere ហើយបន្តមកទៀតអ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នាមើលអា logo នេះហ่าឃើញវាអត់ blur ហ่าអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ blur ស្អាតអ្នកវាអាច click ស្ដាំយកពាក្យអាកន្លែង sweep នេះហ่าហើយនេះយ៉ាងនេះបើបាត់បើអត់មានមើលអាកន្លែងមិញទៅនេះ logo ហ្នឹងហើយយើង enable វាមកអញ្ចឹងអ្នកទាំងអស់គ្នា space មើល logo យើងមកម្ដងទៀតឃើញវា blur មកស្អាតហ่าអញ្ចឹងពេលដែលយើងបានប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាត្រូវcopy ឲ្យ logo យើងនេះ3ដងមក1 2 3អញ្ចឹងពេលដែលបាន3ហើយអ្នកទាំងអស់គ្នាអានេះទៅជា rename វាទៅជាលើគេអញ្ចឹងយើងដាក់ថាវា reveal ណា reveal មកអីក៏បានណាឲ្យតែអ្នកទាំងអស់គ្នាចំណាំតបទៀតយើង cut អានេះមក5ដើម្បីយើងធ្វើ style វាទៀត5នេះយើងយក10អានេះយើងយក15ប៉ុណ្ណឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលមកបែរមកពុកពុកពុកអូខេអញ្ចឹងយកធម្មតាទីមកដល់វាបាត់ហ្នឹងថា20យកប៉ុណ្ណេះចាអញ្ចឹងពេលដែលបានប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នា copy អានេះ copy 1
nè hai nè tụi ông kia control c d má hai nè tụi ông kia chạy delete má cứ bị ban phần năng đại nhẹ nhé để nhà mình nó spam làm thế nhưng do tao mà pay nhé cái nhé pay mà pay nè tao mà tiết nè tụi ông kia bật cao là lỡ dừng lên style thì lỡ logo để đi tôi lên nhưng do à nè sợ do bị color nè nhưng do này do đặt nên lỡ logo này tụi ông kia muối thì chang cái lỡ bỏ cả hòm hay là tụi anh copy về mùi máu copy để edit này copy hay là tụi anh đi chọn cái logo càng khó mà cái này paste nên nó đâu bỏ tới như mình bỏ kia mùi tiết logo nhóm để công chia đó hay trong khói cứ bỏ sò chẳng là tụi anh đi paste nên là mùi tiết máu bỏ sò mùi tiết chẳng là này tao bỏ sò thế nhưng bỏ sò mùi tiết chẳng bị ban bỏ sò chẳng nó bị đường lộ đặc biệt nè khởi nhận thì mới bởi vì lươn ok kẻ tôn tình năng chú mua nè tôi ngọt này ai đặt có bán ai ở đặt có bán là sao nè tôi không trong bàn bàn tay animation logo bỏ dưỡng bàn miền hà ấy bàn tay lớn nhưng trong đặt chú mua nhưng trong đặt chú mua nhưng đặt chú mua nhóm nhưng đặt chú mua nhóm chá nhưng đặt ở phía trong cái đàn chú mua nâng ở logo nhóm này hai cho mình vô về bật bắn đấy ok hai nhóm năng ở vô về thầm một hai phần time time bắn tiếp hai cái tuần này in animation nhưng đã về position đấy hai bắt đầu một tiếp nhóm năng ở bật cả keyframe về mũi hai nhóm năng ở về mà chọn khỏi này xem này cứ ở về từ lửa này từ lưỡi chạy hai bật tọt mà tiết nhôm nhôm bậc ca khi phải mùi thiệt đai nó là logo này logo nắng hai nhôm do này tọt cái này à logo này lơ mẹ mình thở đấy nhôm bậc ca mùi tiết nhôm do khi phải cả lại nâng mùi đá về để dương tia nhưng mà đo cả lại thì tia dương chẳng khỏi này cứ logo những khả năng lên tí phần này mình chẳng người ta không ai ta mở bán đúng không bộ mình ta đập bên này ta khơi nhà so chọp chẳng này nó tiền vía thấm này nó tiền vía tiền nhà frame là vì tranh bị lại này à thêm lại nhé tranh bị lại đúng không à một tập văn tiết nhưng cho nhưng lại như vậy mà bộ bên này tranh bộ khé អរគុណសម្រាប់អ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូរបស់ខ្ញុំមួយនឹងហើយកុំភ្លេចចុចសាប់ស្ក្រាបឆានែលរបស់ខ្ញុំផងហើយការងាររបស់យើងតើតើអ្នកឧទាហរណ៍របស់យើងបានចប់ហើយហើយសង្ឃឹមតើអ្នកទាំងអស់គ្នានឹងយល់ស្វែងយល់ពីវាហើយកុំភ្លេចជួយ ហើយចប់ហើយបើអ្នកទាំងអស់គ្នាតើតើនឹង render អ្នកទាំងអស់គ្នាតើតើនឹង render អត់អីគេផ្ដាច់ background អីឬក៏អីយកការងារទៅធ្វើអីហ្នឹងគឺខ្ញុំមានវីដេអូពីមុនមកអ្នកទាំងអស់គ្នាអាចមើលបានតើឥឡូវតើតើនឹង render នៅនេះអ្នកទាំងអស់គ្នាចុច composition មក pre-render មកហើយនេះយើងអ្នកទាំងអស់គ្នារើសប្រភេទហ្នឹងយើងយករបៀបនេះមកហើយទីតាំងនៅណាហើយនៅនេះចុច render មកវានឹង render បានវីដេអូនឹងមកខ្ញុំចុចហើយអរគុណចំពោះការតាមដានវីដេអូនេះម្ដងទៀតបាយបាយ